ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកលោកតាតទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញថ្ងៃភ្នំពេញនាងខ្ញុំមានសុវតីរួមជាមួយសហការីផ្សាយសម្លេងនៃវិទ្យុខ្មែរប៉ុស្តិ៍សូមគោរពនិងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងតែតាមដានស្ដាប់ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃ13កើតខែស្រាតឆ្នាំរកានុពស័កពុទ្ធសករាជ2561ដែលត្រូវនៅថ្ងៃសៅរ៍ទី5ខែសីហាគ្រិស្តសករាជ2017សម្រាប់ការពិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះនាងខ្ញុំសូមជូននៅមេតិការប្រចាំថ្ងៃដែលរួមមានបទយកការស្ដេចអំពីការរងាប់អារម្មណ៍នាទីសុខភាពលែមិនល្អដោយអ្វីដែលអ្នកគិតនោះទេនាទីអត្ថបទចំណេះដឹងទូទៅស្ដេចអំពីគុកនយោបាយភាគទី24ចាសម្រាប់ចុងបញ្ចប់នៅការពិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះនាងខ្ញុំសូមជូននៅនាទីអប់រំតាមបែបព្រះពុទ្ធសាសនាក្រោមប្រធានបទគោលធម៌សំខាន់ៗក្នុងព្រះពុទ្ធសាសនាសម្រាប់អ្នកដឹកនាំត្រូវអនុវត្តឲ្យបានជោគជ័យភាគទី1សូមជូនបទយកការជារំដាប់តទៅនេះនាងខ្ញុំសូមជូននៅបទយកការស្ដីអំពីការរងាប់អារម្មណ៍ចាសម្រាប់បទយកការនេះរៀបការជូននៅលោកសុកជាសួស្តីអស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីនៅក្នុងសប្តាហ៍នេះខ្ញុំបាទសុកជាប្រមូលចងក្រងសម្លេងមួយចំនួនពីបណ្ដាញសង្គម Facebook នៅថ្ងៃនេះខ្ញុំបាទសូមលើកយកអំពីការរងាប់អារម្មណ៍យើងប្រដៅខ្លួនឯងឲ្យនឹកឃើញថាព្រះពុទ្ធជាម្ចាស់របស់យើងទ្រង់មានព្រះករុណាធិគុណទ្រង់ទូលមានមនុស្សលោកឲ្យចេះមេត្តាបែរជាយើងក្រោធហើយមិនរងាប់សេចក្តីក្រោធនេះបែរជាមិនប្រតិបត្តិតាមពាក្យទូលមានព្រៀនប្រដៅរបស់ព្រះអង្គគឺជាការមិនគោរពគឺយើងមិនសមជាសិស្សរបស់ព្រះពុទ្ធឡើយដូច្នេះយើងត្រូវតែប្រញាប់ធ្វើខ្លួនឲ្យសមស្របជាមនុស្សល្អនៅក្នុងសង្គមព្រះពុទ្ធជាម្ចាស់ត្រាស់ប្រដៅថាមនុស្សដែលក្រោធមុនគេគឺចាត់ទុកថាអាក្រក់ហើយចំណែកមនុស្សដែលមិនមានសតិញាក់រលឹកវង្វេងខឹងក្រោធគេវិញគឺជាការសាងនៅសេចក្តីអាក្រក់ឲ្យវែងឆ្ងាយឬឲ្យរឹតកាន់តែច្រើនឡើងនេះគេចាត់ទុកថាអាក្រក់ជាអ្នកដែលក្រោធមនុស្សទៅទៀតដូច្នេះយើងជាសិស្សរបស់ព្រះពុទ្ធយើងត្រូវសិក្សាថាអាត្មាអញទាំងកុំជាមនុស្សអាក្រក់ជាងគេទៀតឡើយព្រះពុទ្ធជាម្ចាស់នៃយើងទ្រង់ទូលមានយើងទៀតថាគេក្រោធមករកយើងយើងមិនក្រោធតបទៅវិញយ៉ាងនេះគេហៅថាឈ្នះសង្គ្រាមបានដោយកំរងការដឹងតាន់ថាអ្នកដតីខឹងក្រោធហើយ
យើងមានសតិរំងាប់ចិត្តបានមិនខឹងក្រោតតបឈ្មោះថាជាអ្នកធ្វើប្រយោជន៍ឲ្យបានសម្រេចទាំងពីរខាងទាំងខាងអ្នកដទៃនិងខាងខ្លួនឯងព្រោះដូច្នោះយើងជាពុទ្ធបរិស័ទកុំធ្វើខ្លួនឲ្យជាអ្នកចាញ់សង្គ្រាមចូលជាមនុស្សឈ្នះសង្គ្រាមនិងជាអ្នកសាងប្រយោជន៍កុំឲ្យសាងសេចក្តីមាននេះហិនហោចឡើយ ក្នុងចំណុចនេះព្រះពុទ្ធជាម្ចាស់ទ្រង់ត្រាស់សម្ដែងទុកមកច្រើនណាស់ហើយដូចជាបុគ្គលក្រោតរមែងមានពណ៌សម្បល់មិនស្អាតដែកជាទុកបែកមិត្តអស់យុះលាក់នឹងឡាក់បុគ្គលអ្នកក្រោតមិនដឹងថាសេចក្តីក្រោតនោះគឺជាភ័យហន្តរាយដែលកើតឡើងក្នុងខ្លួនទេបុគ្គលដែលក្រោតខឹងរមែងមិនឃើញធម៌បុគ្គលដែលសេចក្តីក្រោតគ្រប់សង្កត់មានតែភាពងងឹតតែប៉ុណ្ណោះ បុគ្គលអ្នកក្រោតធ្វើនៅអំពើអាក្រក់បានដោយងាយហាក់ដូចជាធ្វើអំពើល្អដែរប៉ុន្តែលុះក្រោយមកកាលបាត់ក្រោតហើយក៏មានការក្តៅក្រហាយស្ដាយក្រោយដូចជាត្រូវភ្លើងឆេះមនុស្សក្រោតរមែងសំដែងនៅមុខក្រញេក្រញើដំបូងដូចជាភ្លើងមុននឹងឆេះរមែងញ៉ាំងផ្សែងឲ្យកើតឡើងសិន លុះដល់កាលណាសេចក្តីក្រោធបានសម្ដែងចេញមកហើយកាលនោះមនុស្សក្រោធរមែងមិនខ្លាចអ្វីឡើយការខ្មាស់អៀនក៏មិនមានសេចក្តីគោរពក៏មិនមានគេរមែងធ្វើនៅអំពើវិនិច្ឆ័យផ្សេងដូចជាភ្លើងឆេះព្រៃឬឆេះភូមិនៅក្នុងស្រុកដូច្នោះដែរមនុស្សដែលមានសេចក្តីស្ងប់ស្ងាត់ក្នុងចិត្តរមែងមានសេចក្តីសុខនៅក្នុងចិត្ត យើងជាមនុស្សក៏មើលឃើញតែកំហុសរបស់គេចំណែកកំហុសរបស់ខ្លួនមើលមិនដែលឃើញចង្អុលទៅលើគេម្រាមមួយតែចង្អុលមកលើខ្លួនឯងវិញម្រាមបួនលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រមានខ្លាំងៗទៅកាន់បកប្រឆាំងថាខ្ញុំក្រំតែជម្រាបការបំផុសធនបានដែលមានអ្នកគ្រប់គ្រងរបស់ខ្លួនធ្វើទង្វើបែបនេះប្រយ័ត្នគ្រោះថ្នាក់ខ្លួនឯងនេះជាការប្រមានតែម្ដងព្រោះអី រដ្ឋធម្មនុញ្ញនៃប្រជាជាតិអាចារ្យកម្ពុជាបានចែងថាប្រសិនបើតំណែងនាយករដ្ឋមន្ត្រីនៅតំណែងជាស្ថាពរគណៈរដ្ឋមន្ត្រីមួយត្រូវរៀបចំឡើងវិញដោយមានចែងនៅក្នុងរដ្ឋធម្មនុញ្ញមានន័យថាម៉េចមានន័យថាបើនាយករដ្ឋមន្ត្រីស្លាប់ពេលនោះរដ្ឋាភិបាលគឺអត់ទេអញ្ញាតទាំងអស់គ្មានឱកាសនាយករដ្ឋមន្ត្រីគ្មានរដ្ឋមន្ត្រីទាំងអស់បានសេចក្តីថានគរមួយនេះគឺអត់ក្បាលមក បើអត់ក្បាលតើអ្វីវានឹងកើតឡើងគ្រោះណាស់ណាស់កម្លាំងប្រាវុធដែលត្រៀមជាស្រេចហើយនោះគេនឹងចាត់ការជាមួយអ្វីដែលគេចង់ចាត់យល់ល្អទុកឲ្យហ៊ុនសែនរស់បើបន់ឲ្យហ៊ុនសែនស្លាប់អ្នកក៏ងាយស្លាប់ដែរសូមជម្រាបឲ្យច្បាស់ត្រូវនិយាយគ្នាត្រង់ត្រង់ហើយហ៊ានប្រាប់ការពិតគេចាត់ការជាមួយនរណាគេចាត់ការជាមួយដែរពួកគេសុខសុខបំផុសហ៊ុនសែនស្លាប់ អ្វីៗតែងតែមានការប្រែប្រួលទៅតាមកាលវេលារបស់វាមនុស្សយើងក៏ដូច្នោះដែរកើតចាស់ឈឺស្លាប់ជារឿងធម្មជាតិញ៉ាំបាយតែមួយឆ្អែតគេងមួយឆ្អែតដូចគ្នាហេតុអ្វីមិនធ្វើអំពើល្អចេះស្រឡាញ់ជាតិសាសន៍ខ្លួនឯងឲ្យបានច្រើនជាងជាតិសាសន៍ដទៃមនុស្សយើងសុំតែមិនរស់ដូចគ្នាហេតុអ្វីមិនឲ្យគ្នារស់ ចំណែកលោកសំរងស៊ីទទួលរងការកាត់ក្តីមិនត្រឹមត្រូវលោកបានមានប្រសាសន៍តាមរយៈវិទ្យុអាស៊ីសេរីថាមកមើលអ្នកដែលចោទប្រកាន់ខ្ញុំថាខ្ញុំមានទោសចុះគាត់មិនមើលខ្លួនគាត់ផងគាត់មានបានចូលរួមទេគាត់មានបានទទួលទោសយ៉ាងបួននេះខ្ញុំថាបានទាំងអស់ណាធ្វើឲ្យប្រទេសយើងខ្លាយទៅជារណបប្រទេសមួយទៀតប្រទេសជិតខាងធ្វើឲ្យបាត់បង់ទឹកដីសម្លាប់ប្រជារាស្ត្រ បំផ្លាញទ្រព្យសម្បត្តិជាតិគឺគាត់មានទោសអ្នកនៃការអំណាចឆាប់ខៃនឹងទោសទាំងបួនវិញប្រព្រឹត្តទោសណាមួយក្នុងចំណោមទោសទាំងបួនហ្នឹងគេហៅថាក្បត់ជាតិហើយហើយអ្នកខ្លះប្រព្រឹត្តទង្វើទាំងបួនហ្នឹងគេហៅថាក្បត់ជាតិបួនដងនិងក្បត់ជាតិពេញទីហើយការមិនចង់ឲ្យលោកសំរងស៊ីចូលរួមក្នុងការបោះឆ្នោតនៅឆ្នាំ2018ខាងមុខនេះ រដ្ឋាភិបាលបច្ចុប្បន្នបានបង្កើតច្បាប់ហាមប្រាមអ្នកទោសមិនឲ្យចូលរួមនៅក្នុងការបោះឆ្នោតនេះមានន័យថា
บัดเพลย์ตายมาดองโลกซอมแรงสีบ้านมีนประสาทาฉบับสำไรฉบับอัดประยาวอาจมีประยาวสำรับตายขณะปะทางกีมวยนุปนตายมันทรอบเตือนังสมาร์ตได้ฉบับกีทัวฉบับคือดำใบบ่มราพอลประยาวเรียกพอลประยาวจีดพอลประยาวร่วมพอลประยาวซาธิรณะนิซาธิรณะเอ้ยยกเรื่องบุกุลเลียบกว่าเจ้าประกันบุกุลปีพรัวคลายขยมตือกำเรียมกำไห้เพื่อเอาชนะปะไปเยือนจนจังชนาวขนมกาบอชนาวเลือกรอยนี้บางกีบังกาฉบับเราจำไรนี่หายฉบับนี้ก็เพื่อเอาซาธิรณะมาเตะเทียนอันตรายเทียนอสมน้อยมาขยมทรวดตำเนี่ยตำนองจีมวยหนอนะยังเอานะก็เจียบุกุลเจียครัวซาเจียมิดแทะขมิ้นฉบับหน้าไอ้ทำคอดมันเอายืนจะตรงปีมันเนี่ยเตอร์มันเนี่ยขนมและขนาดเกี่ยวบกุลครูซาไอ้กับจนูเต้เฮ้ยเอาไว้ได้ขยมเมียนเจียรูปทอดเมียนเจียสำเลงเมียนเจียเอาไว้เซ็งนั่นคือขยมเนื้อแต่ตราประทอมตาขยมใจรุมเล่เกี่ยวมวยมัดเพะแต่ต้องอ่อนนั่นกี่ยกตือทัวไอ้ทัวเตอร์แสงจัดเก้เมื่อกี้ยกตือปราประปีพวกเจียการยุลเคืองกี่มนุษย์เจตนาระบอกกี้นั่งเจียเสร็จระบอกกี้ยมยุลเคืองท่าเจียการหัวให้แต่ขณะปะการอำนาจให้เนี่ยดังน้องปฏิสัตย์ไทยนั่งคือคลายเข้มนี่คือคลายหัวให้คลายรูปขยมคลายชั่วขยมคลายสำเร็งขยมคลายสำเมาขยมไอ้กับคลายซ้อมแรงซีไอ้คลายมาเลยยังไงบ้านเขยมอัดเมียนไอบารมเต้กีการแต่ห้ามขัดการแต่ช้านเขยมเชื่อทาฟูจิเรียรัดแต่จับอารมณ์ตามอังปีจุ่มเฮนึงสักกรรมอภิประวัติเขยมการแต่คลางดังทางเดียดสมัยดอกมังงะบ้านพอดรลดเตอร์บ้านบันซอลสมาวลอัตยตะกาลเปียเปิดคลาเนื้อจำนวนนุเต้าบ้านเกจีกัวกกาโยมาปราเต้าบ้านเนี่ยเลงบันไดสังคมเฟซบุ๊กนี่ยิ่งต่อขมีธาบ้านเนี่ยนาเฮียนต่อว้าเนื้อกร้อยกาบอชนาวเนื้อขนมชนามปีปอนดับรมใบคางหมกนี้หนึ่งเต้ากุลฤษีเปียนี่ละใบนาโลกคนสายบ้านประเมียนจอมทาหรือเก็บสายวงโซดถ้าไม่ไว้กว่าเก่งกว่าละใส่ไหมอาเตยขยำกรันแต่งเย่เจ้ขยำท่ามันเอาสะเพียบกาปีป้อนดับใบเวลวิงเตยสบตูด่าเฮ้ยกองเทือประเดประดาแต่จองบ้านเธออนุบทเทียนประเดเพียเธอปาตกรรมตรายเฮ้ยขมิตกตีจองบ้านใส่ไหนเธออ่านเธอปาตกรรมอ่ะจองเนี่ยได้คณะปะได้ชนะชาวขมิตสุดถือปาตกรรมเดียสมผมเมียนตกเฮ้ยกบอ่างไอ้เพื่อปาตกรรมกี่กบเรียนสุดได้มันอาจหาท่านั่งเชื่อปัญหาไปเจอตะปัยนั่งสุดมันดูที่เนี่ยสนายหาจีดเนี่ยได้สระลันจีดบ้ายจีอายุคล้ายเตวิงโลกมันดึกแกมเลยบ้านบันซอลสำเร็งมวยจำนวนกร้อนกรานลุ่มหลักดอกขมิ้นจำนวนกล่าวโลกบ้านในเยธาเป็นเด็กเขี้ยมวิปีมาลองมาดอกเขี้ยมมันได้กระทาครูนเขี้ยมนั่งเงียนชีวะเตะวิปูทัดนกนงอะจังใหญ่ท่านกนงปฏิมวยแต่เงียนคลาจระแต่เงียนปุ้วเวจระแต่เงียนฉลามจระเราไปเลยเยอะวิปีมาลองมาดองเยอะเหมือนได้กระทาจืดนั้นเงียนชีวะเตะตอนใต้บทสันชียืงน้องนี่คลายยืงน้องขณีคลายกับออกขณียืงอ่อนอ่านเงียนหลักตะเพียบตัดดอกลุ่มรู้ดอกอยู่จุดไหนยืงอ่อนเงียนหลักตะเพียบกายปลายปฏิยืงจังไงบางทีขยมเฮียนยัยแบบนี้ชั่วโมงเนี่ยถ้าติบายเนี่ยพัดดอลหยุดบอลนกนงสังคมหมดสัญชีกัดเมียนโกดาวปัดประกอบหักขัดช่วยสังคมปัดประกอบอันนั้นยังก็ทำมันปักป้อเลยได้สายยังเถื่อนแต่เตียนจะช้อมบางยังจำยัยกาปัดเชฟียงยังยัยกาปีไปจะไว้ยังมองเปลี่ยวเนี้ยเอาอยู่จนจำนวนกระดาษหรือจำนวนกระไรยังการแต่เมียสิกระไรคลาหานแล้วตอนนี้ยังคือไม่พอเราอยู่บอลพอจะมีเมียนพอสร้างตามเธอให้เมียนแหละขนาดชิดสักบันฉลาดเมียนตีหอบันฉลาดให้ประกอบเราทำสลักขุกนำไว้ได้ชีพพอลวิบ้าเพื่อสัญจรยืงวิพี
ហើយយើងខ្លាចបរិយាកាសនយោបាយបើយើងវិភាគយើងបារម្ភខ្លាចគេសម្លាប់ខ្លាចជាប់គុកខ្លាចគេធ្វើបាបអញ្ចឹងយើងគិតថាយើងវិភាគអត់ត្រូវជ្រុងនេះអញ្ចឹងយើងគិតថាផ្ដាំដល់សាធារណជនយុវជនយើងនិយាយអីជាការពិតកម្រិតនៃការយល់ដឹងយើងប៉ុណ្ណាយើងនិយាយប៉ុណ្ណឹងយើងគិតថារក្សានៅតម្លៃខ្ញុំមិនដឹងថាតើចង់ធ្វើការងារយូរទៅអីព្រោះការងារយូរវាស្មុគស្មាញហើយយើងថាឯងការងារនាយករដ្ឋមន្ត្រីមិនមែនស្រួលប្រមាណនេះពិបាកណាចុះបើមិនមែនស្រួលប្រមាណហេតុអីបានមកឲ្យគេធ្វើមិនឲ្យគេពិបាកផងព្រោះជាតិរបស់គេតែតាមិនមែនជាតិរបស់យើងណាបាទខ្ញុំតែនិយាយរឿងទៅផ្លែងមៃថៃសាន់ចាប់ផ្ដើមធ្វើសតិជាប៉ុន្តែមៃថៃសាន់ចាប់ដើមខំសតជានឹងខំតា Holy Feel ទេប៉ុន្តែមៃថៃសាន់នេះចាប់ដើមខំទាំងអ្នកហូហើយនិងអ្នកសេខ្ញុំបារម្ភពូពូដែលមើលវៃបុកនៅតាមហាងកាហ្វេគេថាមៃថៃសាន់ហក់ពីអាតាមទូទស្សន៍នឹងមកខំសតជាទេរបស់គាត់ប្រកែហូជាទូទៅខ្ញុំគ្រាន់តែជាអ្នករូតវាំងននទេតួសម្ដែងតួលេងនឹងគឺផ្សេងហើយបើសិនជាខំរូតវាំងននវាគួរខ្មាស់ទៀតណាបាទខ្ញុំគិតថាប្រហែលជាមិនអាចទេគាត់គាត់អាចមានភាពវៃឆ្លាតដែរបើមិនជាគាត់មកហក់មកខំអាអ្នករូបរាងណោហ្នឹងគឺគាត់ល្ងងខៅបំផុតជាទូទៅខ្ញុំដាក់ខ្លួនថានៅពេលដែលយើងចាប់ផ្ដើមវិភាគយើងត្រូវមានលិខិតឆ្លងដែនមួយហើយមានវីសា3ទីមួយបើសិនជាគេមិនសប្បាយចិត្តគេឲ្យយើងទៅទីពេទ្យយើងទៅទៅមិនសប្បាយចិត្តគេឲ្យយើងទៅព្រៃសរយើងទៅទៅហើយបើសិនជាគេមិនសប្បាយចិត្តគេឲ្យយើងទៅវត្តប្រពុតយើងទៅទៅអាហ្នឹងបានយើងវិភាគទៅយើងបញ្ចេញយោបល់ទៅវាត្រូវជ្រុងណាប៉ុន្តែបើសិនជាយើងខ្លាចនៅវីសាទាំង3ហ្នឹងទេខ្ញុំគិតថាប្រហែលជាពិបាកនឹងផ្ដល់ផលទៅដល់សង្គមបាទស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីបទចរការនេះរៀបរៀងនឹងចងក្រងដោយខ្ញុំបាទសុកជានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមជាប់តែត្រឹមប៉ុណ្ណេះស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជាអ្នកទីសុខភាពលែមិនល្អដូចអ្វីដែលអ្នកគិតនោះទេចាដែលអ្នកទីនេះជម្រាបជូនដល់លោកសុកជាវិទ្យុខ្មែរប៉ុស្តិ៍សូមជូនអ្នកទីសុខភាពសួស្តីអស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទសុកជាសូមលើកយកអត្ថបទសុខភាពមកជម្រាបជូនលេមិនល្អដូចជាអ្នកគិតនោះទេលេលាយគឺជាការលាយបញ្ចូលគ្នានៅសារធាតុគីមីយ៉ាងច្រើនដើម្បីជួយកែខៃស្បែកឲ្យសស្រស់ថ្លានិងភ្លឺរលោងលេលាយជាឧស្សាហកម្មដែលធ្វើឲ្យថៅកែចំណេញប្រាក់រាប់លានដុល្លារប៉ុន្តែតើអ្នកមានដឹងទេថាលេលាយបែរជាធ្វើឲ្យអ្នកប្រើប្រាស់ប្រឈមទៅនឹងបញ្ហាធ្ងន់ធ្ងរជាច្រើនចំពោះសុខភាពនិងស្បែករបស់គេនៅថ្ងៃអនាគត
លេលាភិកច្រើនដែលមានលក់នៅលើទីផ្សារសប្តាហ៍ថ្ងៃនេះគ្មានគុណភាពនោះទេហើយអាចបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរពីព្រោះតែវាមានលាយសារធាតុជាច្រើនបញ្ចូលគ្នាសារធាតុទាំងអស់នេះអាចធ្វើឲ្យអ្នកប្រើប្រាស់ប្រឈមទៅនឹងបញ្ហាជាច្រើនដូចជាការអាឡែកស៊ីបញ្ហាសរសេរការជំងឺមហារីកស្បែកធ្វើឲ្យខូចខាតដល់ថ្លើមនិងពុលដល់សរីរាង្គនានាជាដើមនៅបណ្ដាប្រទេសមួយចំនួនមានករណីខាងលើច្រើនណាស់ក្រោយពីការប្រើប្រាស់លេបែបនេះជាពិសេសក្នុងចំណោមមនុស្សដែលស្ថិតនៅក្នុងអាយុចន្លោះពី20ទៅ30ឆ្នាំដោយឡែកសម្រាប់ប្រទេសកម្ពុជាយើងវិញលេក៏ជាទីពេញនិយមរបស់បណ្ដាប្រជាពលរដ្ឋយើងដែរជាពិសេសនារីនារីនៅតាមបណ្ដាគ្រប់ខេត្តស្រុកក្រុងតែម្ដងដោយសារតែគេចង់ឲ្យស្បែកសហើយសនៅក្នុងរយៈពេលខ្លីទៀតនោះការប្រើលេលាយដោយគ្មានគុណភាពបានកើតឡើងគួរឲ្យកត់សម្គាល់ណាស់នៅជុំវិញក្តីកង្វល់និងគ្រោះថ្នាក់នៃការប្រើប្រាស់លេលាយបែបនេះក្រសួងសុខាភិបាលក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋឈប់ប្រើប្រាស់លេលាយដើម្បីធ្វើឲ្យស្បែកសលឿនដោយអះអាងថាសារធាតុលេលាយនោះអាចនាំឲ្យមានផលប៉ះពាល់ស្បែកនិងសុខភាពធ្ងន់ធ្ងរនៅថ្ងៃអនាគតយ៉ាងណាមិញសម្រាប់នារីដែលចង់ប្រើប្រាស់លេដើម្បីជួយដល់សុខភាពស្បែកសូមជ្រើសរើសប្រើផលិតផលដែលមានស្លាកសញ្ញាឈ្មោះផលិតនិងប្រភពផលិតច្បាស់លាស់ព្រមទាំងមានការទទួលពិនិត្យសារធាតុផ្សំត្រឹមត្រូវពីក្រសួងសុខាភិបាលដើម្បីជៀសវាងផុតពីបញ្ហាទាំងឡាយអស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីអត្ថបទនេះអាចជួយអ្នកខ្ញុំបានសុខជានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណនាទីអត្ថបទចំណេះដឹងទូទៅស្ដីអំពីគុកនយោបាយភាគទី24ចាដែលអត្ថបទខាងលើនេះជម្រាបជូនដល់កញ្ញាហេងស្រីនិចកន្លងបាន2ឬ3ឆ្នាំពួកមនុស្សតោទៅរកអោរកវ័របានទៅផឹកទឹកដាំបាយស៊ីនៅកន្លែងថ្មនោះក៏រើសបានរូបទេពប្រណមធ្វើដោយមាសសុទ្ធនៅកន្លែងនោះពេលលេងល្បែងចាញ់មនុស្សតោដែលរើសបាននោះយករូបទេពប្រណមនោះទៅលក់ឲ្យគ្នាគេដែលជាហេតុនាំឲ្យបាយការឡើងឬទៅដោះដំរួតបារាំងដំរួតបារាំងបានឲ្យមនុស្សតោនោះទៅស្រាវជ្រាវរកវត្ថុតម្លៃនៅកន្លែងដែលឃើញមុននោះគេរកសັບគ្រប់ក៏ប្រមូលបានរូបទេពប្រណមមាសប្រហែល23-24ព្រះអង្គថែមទៀតខ្ញុំមានវាសនាបានទៅឃើញផ្ទាល់នឹងភ្នែកខ្លួននៅរូបទេពប្រណមមាសដែលនៅលើដៃមេដំរួតជាតិយួនម្នាក់តាមខ្ញុំពិនិត្យមើលឃើញថាជាមាសមែនទំហំប៉ុនចង្អុលដៃតែពណ៌សជាងមាសធម្មតាបន្តិចដែលគេហៅថាមាសផ្កាកប្បាសតាមទំនង់រូបនោះប្រហែលជាក្បាច់ភ្ជាប់សង្វាស្ដាច់ជាន់ដើមគេបានឃើញព្រះពុទ្ធរូបមួយអង្គធ្វើដោយថ្មអង្គរវត្តហើយនឹងពីងក្រឡរបស់ខ្មែរតាំងពីបុរាណកាលផងជាហេតុនាំឲ្យខ្ញុំសន្និដ្ឋានថាទីនេះគង់នៃស្ដេចខ្មែរយើងចំនួនដើមឬជាកន្លែងឃុំឃាំងមនុស្សតោចំនួនដើមដែលស្ដេចបងប្អូនទាស់តែងគ្នាពីរឿងដណ្ដើមរាជសម្បត្តិគ្នាហើយម្ខាងឈ្នះក៏យកខាងចាញ់ទៅបំបោះបង់ចោលឲ្យរងទុក្ខទោសនៅទីនោះក៏មិនដឹងខ្ញុំនៅនឹងទីក្រុងកោះត្រឡាចលុះពេលប្រលប់ធំខ្ញុំទៅសំណាក់នៅផ្ទះការបូរ៉ាខាត់ជាមិត្តចាស់របស់ខ្ញុំជូនថ្ងៃនោះជាថ្ងៃសៅរ៍ដែលដល់ព្រឹកឡើងជាថ្ងៃអាទិត្យគឺជាថ្ងៃដែលមនុស្សទោះគ្រប់គ្នាត្រូវនាំរបស់របរគ្រប់មុខតាមកន្លែងរៀងក្រុមយកទៅប្រគល់ឲ្យកន្លែងមួយដែលសម្រាប់ទទួលរបស់ផ្សេងផ្សេងរាល់តែថ្ងៃអាទិត្យខ្ញុំរងចាំនៅផ្ទះបង្ខាត់ចាំទទួលរបស់របរក្រុមខ្ញុំដែលពួកខ្ញុំនឹងនាំមកប្រគល់ឲ្យនៅថ្ងៃអាទិត្យស្អែកនេះដែរសូមជម្រាបថាចំការដំឡូងរបស់ការបូរ៉ាខាត់ជាមិត្តខ្ញុំនេះនៅជិតជើងភ្នំម្ខាងចម្ងាយប្រហែល3គីឡូម៉ែត្រពីជើងភ្នំឯចម្ការជ័យខ្ញុំនៅជើងភ្នំម្ខាងគឺជាចម្ការទាំងពីរនេះនៅជិតជើងភ្នំម្ខាងម្នាក់រាល់តែថ្ងៃអាទិត្យពេលព្រឹកម៉ោង6កន្លះក្រុមមនុស្សនៅគ្រប់ទិសទីលើកោះត្រឡាចត្រូវនាំរបស់គ្រប់យ៉ាងដែលមាននៅកន្លែងរៀងៗខ្លួនយកមកប្រគល់ឲ្យក្រុមកណ្ដាលមួយនៅទីក្រុងកោះត្រឡាចដើម្បីវាចំណែកចែកចាយយកទៅគ្រប់ក្រុមទាំងអស់
ហើយគេត្រូវចែកមកឲ្យក្រុមខ្លួនវិញនៅអង្គរសាច់គោសាច់ជ្រូកមាន់បន្លែជាដើមបើនិយាយឲ្យខ្លីទៅគឺរបៀបដូរគ្នាតែម្ដងក្រុមកណ្ដាលគេប្រមូលរបស់ទាំងអស់ដែលគ្រប់ក្រុមនាំមកនោះចែកជា3ចំណែកទី1ចំណែកដែលល្អល្អសម្រាប់ឲ្យអ្នករាជការជាតិបារាំងទី2ចំណែកមធ្យមសម្រាប់រាជការជាតិយួនជាតិខ្មែរទី3ចំណែកយ៉ាងអន់សម្រាប់ចែកចាយមនុស្សទោសក្រុមឆ្ងាយចិត្តខ្ញុំសូមជម្រាបពីក្រុមខ្ញុំវិញរបស់ដែលត្រូវយកទៅឲ្យគេឯទីក្រុងទាំងប៉ុន្មានត្រូវរៀបចំឲ្យស្រេចពីល្ងាចថ្ងៃសៅរ៍លុះដល់ម៉ោង3រំលងអាធ្រាត្រគេវីរកៀងដើរអភញាក់នៅពេលម៉ោង3រំលងអាធ្រាត្រដើម្បីនាំរបស់ទៅប្រគល់ឲ្យគេឯទីក្រុងកោះត្រឡាចក្រោយដែលការបូរាលបានត្រួតគ្នាប្រមូលគ្នាសັບគ្រប់ហើយលុះលឺសញ្ញាបង្គាប់ឲ្យដើរទៅមុខហើយពួកមនុស្សទោះក៏នាំគ្នាលីសែងវត្ថុទាំងនោះដើរបន្តគ្នាទៅទាំងយប់ងងឹតប៉ុន្តែគេបំភ្លឺផ្លូវដោយដុតខ្ពប់ដូងដែលគេពុះឆែកតូចៗប៉ិនចង្កឹះហាលឲ្យស្ងួតហើយចងជាបាច់តូចៗប៉ិនក៏ដៃក្មេងរបៀបដូចជាចន្លុះដូចនេះឯងខ្ពប់ដូងនេះដុតស្រួលជាងចន្លុះដូចមិនសូវមានផ្សែងហើយភ្លឺជាងចន្លុះទៀតផងនៅវេលាម៉ោងជាង4ដែលខ្ញុំនៅរងចាំក្រុមខ្ញុំនៅផ្ទះការបុរាខាត់ខ្ញុំក្រឡេកមើលទៅលើខ្នងភ្នំឃើញក្បួនភ្លើងគប់ដើរភ្លើងបន្តគ្នាគួរឲ្យល្អមើលណាស់ជាហេតុនាំមកខ្ញុំនឹកឃើញការពីកុមារភាពនៅឡើយដែលបានមើលពិធីហែអ្នកតានិងពិធីហែបុណ្យកាតើស៊ូយេតឬ14កក្កដារបស់បារាំងដូចនេះឯងមនុស្សទោះគ្រប់ក្រុមចំនួន120ឬ150នាក់ដែលមកពីក្រុមផ្សេងមកជួបគ្នាលើខ្នងភ្នំហាក់ដូចជាបានណាត់គ្នាហើយដើរពេនចុះពេនឡើងតាមរបត់ផ្លូវមើលពីក្រោមទៅលើល្អមើលណាស់ក្នុងក្រុមនីមួយៗមានមនុស្សទោះនៅធ្វើការខ្លះ200នាក់ខ្លះ300នាក់ឃើញតិចតែក្រុមខ្ញុំទេដែលមានមនុស្សតែ43ឬ44នាក់ប៉ុណ្ណោះក្រុមឯទៀតសុទ្ធតែមានអ្នករិទ្ធការជានាយក្រុម2ឬ3នាក់ជួយត្រួតត្រាលើការបូរាលទៅទៀតចំណែកខាងក្រុមខ្ញុំដែលមានគ្នាតិចនោះមានតែខ្ញុំម្នាក់ឯងជាការបូរាលឥតមានមេក្រុមអ្នករិទ្ធការទេប៉ុន្តែមនុស្សដែលនាំអីវ៉ាន់ពីគ្រប់កន្លែងទៅមិនមែនទៅទាំងអស់គ្នាទេគឺទៅតែល្មមនឹងចំនួនរបស់ដែលត្រូវសែងទៅកាន់តែប៉ុណ្ណោះប៉ុន្តែលុះទៅជួបគ្នាលើភ្នំទៅក៏ទៅជាក្បួនវែងមួយប្រហែលម៉ោង5ភ្លឺក្បួនទាំងនោះចុះដល់ទីកន្លែងការបូរាខាត់ហើយឈប់សម្រាកនៅទីនោះប្រហែលកន្លះម៉ោងចំណែកខ្លួនខ្ញុំនៅរងចាំក្រុមខ្ញុំនៅផ្ទះបង្ខាត់ក៏ទៅទទួលក្រុមខ្ញុំហើយនាំទាំងអស់គ្នាបន្តដំណើរទៅទីក្រុងកោះត្រឡាចដើម្បីប្រគល់អីវ៉ាន់ទៅឲ្យមេក្រុមកណ្ដាលដែលមានឃ្លាំងគេចាំទទួលវត្ថុផ្សេងៗដែលនាំមកពីគ្រប់ក្រុមនៅម៉ោង6កន្លះនៅពេលជួបជុំគ្នានោះហើយដែលនាំឲ្យស្គាល់គ្នាស្និទ្ធស្នាលរវាងការបូរាលគ្រប់ក្រុមនៅជិតឆ្ងាយព្រមទាំងមនុស្សតោះគ្រប់ក្រុមផងបានសប្បាយរីករាយសួរសុខទុក្ខគ្នាទៅវិញទៅមកលុះប្រគល់អីវ៉ាន់ដែលគេត្រូវចែកឲ្យយកទៅវិញពេលខ្លះនៅរហូតដល់ម៉ោង10ឬ11ទម្រាំបានត្រឡប់ទៅវិញហើយដល់ម៉ោង2ឬ3រសៀលទើបបានទៅដល់ទីកន្លែងរៀងខ្លួនមួយវិញទៀតនៅកន្លែងខ្ញុំក្នុងកំឡុងខែកញ្ញានាយតម្រួតតែងតំណមនុស្សទោសចំនួន100នាក់ឬ150នាក់ទៅកាប់អុសនៅទីនោះទៅដល់កន្លែងខ្ញុំនៅយប់នៅឡើយប្រហែលជាម៉ោង3ឬម៉ោង4ចិត្តភ្លឺប៉ុណ្ណោះពេលគេទៅដល់ម្ដងគេតែងលួចរបស់របរគ្រប់មុខតាំងពីអង្គរបន្លាយជាដើមបើមិនប្រយ័ត្នពួកវាលួចអស់គ្មានសល់តែក្នុងពេលធ្វើដំណើរកាត់ចំការខ្ញុំនោះពេលនោះច្រើនតែជាយប់នៅឡើយពួកទាំងនោះពុំអាចមើលឃើញផ្លែចេកនៅត្រង់ណាទេម្ល៉ោះហើយគេលើកដៃទាំងពីរដាក់លើក្បាលហើយបំបាស់ម្រាមដៃបញ្ឈរឡើងទៅលើដើរទៅមុខរះស្មានទៅតែម្ដងបើម្រាមដៃប៉ះលើស្តងចេកគេក៏ប្រញាប់ឈប់ភ្លាមកាត់ផ្លែតទុំក៏ដោយខ្ចីក៏ដោយគេអាស្រ័យបានទាំងអស់នេះទម្លាប់អ្នកទោសដែលគ្នាស្រេចឃ្លានត្រូវតែប្រព្រឹត្តដូច្នេះពួកមនុស្សទោសដែលគ្នាអត់ឃ្លានណាស់ទៅចេកខ្ចីល្ហុងខ្ចីល្ពៅខ្ចីត្រឡាចពេញប៉ះអ្វីៗចេះតែអាស្រ័យបានទាំងអស់ហេតុដូច្នេះហើយបានជានៅពេលនោះខ្ញុំត្រូវតែប្រយ័ត្នមែនទែនដោយចាត់គ្នាពី12ទៅ15នាក់ឲ្យរីគ្នាយាមតាមផ្លូវចំការនោះបើឃើញមនុស្សទោសប៉ះបោចផ្លែឈើអ្វីត្រូវស្ទុះទៅចាប់ភ្លាមវាយនឹងរំពាត់ផ្ដៅ2-3រំពាត់រួចនាំទៅឲ្យនាយដំរួតនៃមនុស្សទោសនោះនាយដំរួតនោះវាថែមទៀតមុខគួរឲ្យអាណិតអាសូរគ្នាណាស់ប៉ុន្តែមិនដឹងធ្វើម៉េចបើយើងមានភារកិច្ចត្រូវតការពីរបស់របរទាំងនេះឲ្យគង់បើយើងបណ្ដាច់បណ្ដោយទៅប្រកាសជាអស់ទាំងចំការមិនខានជាហេតុនាំឲ្យមានទុកទោសដល់ខ្លួនយើងគេនឹងវាយឬធ្វើបាបយើងតាមចិត្តគេ
Chấm bố nẹ tô nơ cồng khi nhóm vĩnh, khi nhóm miên chất sinh đọc nà. Khi nông rời dễ, đọc rửa đập rạm thang ấy, khi nhóm bán áo bụi khi nhóm ní, bè phá chất nông chấm ca tổ tù tít cực nìa. Khi nhóm bán áo bụng mô nụ tiếng ní, áo miên chả rắc slốt, sụp hiếp, rụi khi nhóm tay bạp bụi ní thà. Áo nẹ cực nìa, tục khi nhóm đôi chữ bóng bà ôn tờ cho, bà khi nhóm thua tòa khó. เอาไว้สมรุมหลักตะจอกขยมปงประกันรักษาจีเนตรวจเอาไว้เตยอย่างนี้หายเตอร์ปุ่กรมขยมมีนการรอบอ่านหายสมัครรังหนึ่งขยมจีนกรมอาทิตย์อาทิตย์ตึงอ๋อในกาตรลาดการปิกาโบราณยุนมุนมุนมนุษย์โต๊ะกราบบังกอบเวียมันคล้ายเวียสำหรับกาโบราณก็มีนเวียประมาทมือเงยก็มีนจีฮัดนอมอ๋อปิบะเฟอร์กาณะตายเนเป้ดักขยมหมกการกาเวงบานสู่ระหด จ้าอัตบอดจำแนกดังตูเต้ได้โลกในเนียงเติบแต่บานตามดานสลับนี้ไปนี้สมสไลต์จะตรำนะสันสมไปเจอโลกในเนียงรองจำตามดานในทางไอซ์เชียบันตอเตียดสมชวนเนตีประพุทธศาสนา จ้าโลกนันเลี้ยงสลับจิตใจมาไตรสำหรับจองบรรจบในการปฏิบัติสายระบบวิจุขมาปองในไทยนี้สมัยเจอโลกนันเลี้ยงหมอกต้านดันสลับในเนตีอปรมตามใบประพุทธศาสนากระร้องประเทศดอกบอดก้อยทอสำคัญสำคัญขนมประพุทธศาสนาสำหรับเนตดักน้อมตรากันดอกบอดไอบานจกใจเพียตีมวยจ้าได้เนตีคันเลนิจมเรียบโจในโลกเรียโจจ้าโดยชนะสมัยเจอโลกนันเลี้ยงหมอกต้านดันสลับโดยต่อเติมสมกราบทายบังคมประเทศรานุเทระครบประอง หนึ่งสมจุบีบซัวลูกในสนับวิจุขมายปอกรบมาจัดทานแต่งขนมในกราบุติบาดไงนิคำวิธีอบรมตามใบประพุทธศาสนาได้เมียนขยมกะนาขยมบาดรีโจเจนสำหรับสมรู้บานเวลมุกจูบชิมวยประอังหนึ่งลูกในสนับสาจิตไมเตียนให้นบัตตามเปรียบเรียได้บานกบหนดตกขนมทั้งไงนี่ขยมกะนาขยมบาดสมเลิกโยโกลทอสำคัญขนมประพุทธศาสนาสำหรับเด็กดักน้อมได้ เต้าอนุวัตอ้อยบาดชุกชีบาดประเทศอนุวัตได้ชมการนาขยมบาดเลือกลางนี้ก็โดยซาแต่มีนสมนงโปลูกนสดับคละคละเราขนมสกสมเอาชมการนาขยมบาดหรือโยกโกลทอสำคัญสำคัญสำหรับดักน้อมดามใบโยกหมอกสับทรายจูนหนึ่งประเกนลูกนสดับสำหรับเจกเตต่อเต้า ไอโกลทอสำคัญสำคัญนั่งตามใบประพุทธศาสนาหรือก็ตามลุมน้อมได้โบราณนาจาขมายยืงลูกบานจองกรองตุกจะไอกษาโดยเฉพาะขยมการนาขยมบาดก็สราวเชียวเมลไอกษาพุทธศาสนาคละไอกษาได้เจสนาได้รบบลูกนับปราชมนคละไอก็ยกหมอกซ่อมคณีทวืออัฐิบายประเกณฑ์จูนปอง หนึ่งลูกเนี่ยสลับโดยดาบานจุมเรียบมกอัมบายมิงเฮยนิจีสนาใดระบบประเดี๋ยวปกุลประปิโคทอมบาลาวคิวจุมในประองบานจาตุกจีไอกษาจองครองบอกปุ่มจีสุเผาสำหรับยืนต่างออกนี้จุมนอนกรอยอ่านเฮย เรื่อยโยกเจกเตะบอยโยธาเจสำคัญลูกเนสดับนองอกาหนิกใดบาลูกเนสดับสดับเฮยปิจารณาเกิดทาเจโกลสำคัญได้ก็สมเรื่อยโยกเตาอันวัดดำใบดักนอมกาเงียขนมกรูซาใดขนมสังคุมลุมเนาภูมิทานเยอะใดตามอัจฉริยะได้ปองนึงออกลูกเนตรกาเจดับบงยมกาณาขยมบาด โสมเลิกโยกเปี้ยได้ยืงต่างออกเหนียแต่งเฮาทาเนะดักน้อมนั่งชีพิสาขมายยืงเนะดักน้อมเฮ้ยเบอร์เชียพิสาขนมพุทธศาสนาเฮาทาเนียกะทอหรือทอสำรับเนะพมกเกดักน้อมหรือก็เนะได้ชีพมกเกตรอานวัดบาดเปี้ยทานเนะดักน้อมนี่ขนมพิสาขมายยืงมีน ปัญจุลในมีนอัตถนัยจรัญญ์ให้ได้สหประหะภายลคณีพิสาขมายยังมีนปิจิจรานได้ปราบัญชีอัตถนัยเจียเมดักน้อมโดยเจียเมประเทียน
นิยุปรมกจะวายนั่งเมียนเปียปิเศษมุยเตี้ยเฮาทะรีเจียเจียดาวนกน้องวัจนานุกรมจังปีเพียรบสมได้ประสังกรีจูนาดบานอ่อยนิยมในเปียตังอ่อนนี้โดยต่อเติมเปียธาเมเมียนในธามนุษย์เรือไว้ไว้ได้เจียทมเชียประเทียนเชียจำบองเลเกเปียธาประเทียนเมียนในธาเมเนตได้เจียเมเลเกได้เจียทมเชียงเกเปียธานิยุเสดโนสระอาโยกอเชียปะไลอันธานิยุเมียนในธาเนตดักนอมเนตตรุตรามุ่ยเตี้ยเปียธาประมุกเมียนในธาได้เจียประเทียนเจียทมบ่มพดจมบองได้ประสาไกลเลงได้เจียไอเจียตีมุ่ยเปียธาจะวายเมียนในธาเนี่ยได้เจียมาจ่าเจียเนี่ยนิยุเลเกหรือเนี่ยได้ตรุตรากาในมุ่ยในมุ่ยเจียทมเชียงเนี่ยต่างอ้อขนมปุปุนุนุเปียธาเรเจียเจียเพศาปะไลหมกปีสับดามทะเรเจมีนในตามรูปสับทาเนรงเรื่องดอยวิเศษปรวมเมียนได้เจ้าไกลเลงหรือปลายทาเนยั่งประเชียวปรัตคือเนกรบกรองประเชียนิกออยเมียนสวามัยแพะชมพัวประอังปรวมประอังเมียนสองกะหะทอบุญอย่างคือกาออยกาปูเปียวิจาคู่ออยจังสดับกาประพฤติอำเภอเจียประยาวิกาตั้งประกายสมาสมาคือปรารึกเปียอ่อยละมอมเป็นจัดประเจริกจังเปียธาเมประเทียนนิยุประมกจะวายนึงรีเจียเจียนิจกาลขมายยืนนิยมหาวทาเนะดักน้อมหรือดอยในตามเนียมสับปลายท้าเนะดักน้อมเกนุไอเนะดักน้อมอายใบใจเจียปีเปียธาเนตดักนอมนั้นอาจแบ่งใจเจปีคือเนตดักนั้นเนตนอมเนตดักอาจมีในเซมเซนปีคณีโดยเจี๋ยโอเตงประชีชนออยปฏิบัติตรมเต้าต่อตามกลงฉบับในรัฐมีฉบับรัฐธรรมนูญเจี๋ยดำโดยยกลวนไอ้เจี๋ยบงโกลเจี๋ยกุมรูโดยยืนดักโกออยดาวตรองเพลาเตรียมเตี้ยอ้อยเนี่ยดาวมกเต้าดาวตรังเผาได้เติบดอลโกลดาวดอลครุ่นจังบานโอเทียงคือโอเทียงประชีชนอ้อยมีสิกได้พิเยี่ยมขนมกาและบ้องอำเภอบาบต่างปวงดอลเมียนขนมครุ่นกาปีอำเภอบาบมันอ้อยโจลหมกทัดขนมครุ่นตีดขัดคอมปรังแปรงเทื่อใต้อำเภอบ่อนนังและซากาประพฤติอำเภอบ่อนนู้อ่อยเมียนกาชื่นลื่นตัวมกหรืออย่างหอยนาระซาคุณเพียประบอกเวียอ่อยกวงวงนู้ดอดได้หลักจำไหนแนะนำคืออาจเมียนในถาน้อมประชีชวนอ่อยศึกษาเรื่องฉบับตุ่มเลียมตุ่มลบประติชีตอ่อยยลฉบับนังอาจยกเต้าอนุวัตบานอย่างเมียนประสิทธิภีพมุ่ยติดน้อมประชีชนเอายุลอัมพีสิทธิสไรเพียประบอกคลุนขนมเนียมเชียสมาชิกระบอกสังกุมคือเต้าแต่เมียนกาตะปะกิจตัวเขาเต้าหนึ่งโจร่วมอย่างสกรรมขนมปัญหาสังกุมเชียระบอกคลุนมุ่ยติดน้อมประชีชนเอายุลปีเพียบจำบัญในกาอนุวัตลัทธิประชีตะปะไตยขนมกาปงรึงหนึ่งปงรีประติเชียเอาคล้ายเชียนิเตรอดเปิลนิเตรอดเต้าบานปงรึงหนึ่งปงรีกาอภิวัตภายในเซ็งเซ็งมีนเศรษฐกิจเจียดเจียดดาวนึงรีจำรานประกอบดอยสมะเพียบนึงเพียบไทรโนปราชาอำเภอปุกระลุยนึงการิยาทปไตยมุ่ยติดนอมประชีชนอ้อยทเวอำเภอละอ่อและบ้องนอำเภอเกราะนึงทเวจัดอ้อยสะอาดโผพังหลักแนะดักนึงแนะนอมอาจมีลักษณะการปฏิบัติข้อหนีปรุณดักจำใบเต้าแต่เฟอร์จีกุมรูมุ่นเกออยบานละอเอ็ดช็อตจำไหนแนะนำเต้าแต่มีสมัติเพียบสกเพียบหนึ่งคุณท้อเชี่ยจำบองย
យ៉ាងណាក៏ដោយខ្មែរយើងត្រូវតែប្រើពាក្យទាំងពីរនេះជាពាក្យផ្សំរួមគ្នាមិនអាចផ្ដាច់ចេញពីគ្នាបានឡើយគឺអ្នកដឹកនាំទើបអាចយល់បានតទៅនេះខ្ញុំកណាក់សម្បត្តិសូមលើកយកគំរូមេដឹកនាំខ្មែរពីអតីតបាទតាមប្រវត្តិសាស្ត្រខ្មែរយើងមានមេដឹកនាំសំខាន់សំខាន់នឹងជាគំរូល្អល្អជាច្រើនសម្រាប់អនុជនខ្មែរជំនាន់ក្រោយបានសិក្សារៀនសូត្រតាម ដូចជាព្រះនាងសក្រអូបឬព្រះនាងលាវយីសម្គាល់ឃើញថាជាក្សត្រីខ្មែរដំបូងដែលគេបានធ្វើខេមរៈវូបនិយកម្មពីអរិយធម៌ឥណ្ឌាឆ្ពោះទៅរកភាពចម្រើនរុងរឿងនៃបរិជាណាចក្ររបស់ព្រះនាងប្របាទជ័យវរ្ម័នទី2ក៏ជាស្ដេចខ្មែរគួរឲ្យកត់សម្គាល់មួយព្រះអង្គដែរព្រះអង្គដឹងក្តីនឹងរៀនសូត្រនៅក្នុងប្រទេសជ្វា ໄຊເລນທະບຸຣະតែព្រះអង្គមិនបានថិតនៅក្រោមឥទ្ធិពលរបស់ជ្វាទាំងផ្លូវកាយនិងផ្លូវចិត្តឡើយព្រះអង្គបានរំដោះប្រទេសកម្ពុជារបស់យើងចេញពីអាណានិគមរបស់ជ្វាព្រមទាំងកសាងនៅរាជធានីមួយដ៏រុងរឿងឈ្មោះមហេន្ទ្របពតាទៀតផងព្រះបាទជ័យវរ្ម័នទី7ជាស្ដេចអស្ចារ្យរបស់ខ្មែរយើងមួយព្រះអង្គដែរ ដែលពោពេញទៅដោយមេត្តាករុណានិងបញ្ញាញាណព្រះអង្គជាមេដឹកនាំដែលយកធម៌ជាអំណាចនិងជាប្រពោធិសត្វអវលោកេស្វរៈនៅសម័យក្រោយអង្គរមានអ្នកតស៊ូដើម្បីជាតិជាច្រើនដែលបានខិតខំរក្សាទឹកដីយើងសព្វថ្ងៃឲ្យនៅគង់វង្សទោះបីយើងជួបប្រទះនូវការញុះញង់ បំបែកបំបាក់យ៉ាងខ្លាំងពីសៀមនិងអណ្ណាមគឺវៀតណាមក៏ដោយនៅពេលដែលបារាំងចូលមកគ្រប់គ្រងដីខ្មែរយើងមានប្រសង់ដែលបានសឹកធ្វើជាអាចារ្យនាំប្រជាជនក្រោកឡើងតស៊ូជាមួយអាណានិគមនិយមបារាំងដ៏មហិមាជាបន្តបន្ទាប់ដូចជាលោកអាចារ្យស្វាលោកអាចារ្យពូកំបោលោកអាចារ្យហែមជីវជាដើមជាក់ស្ដែងអ្នកតាឃ្លាំងមឿងជាមេតបដ៏អង្អាចក្លាហាន នៅពេលដែលដឹងថាកម្លាំងទ័ពរបស់សៀមមានចំនួនច្រើននិងខ្លាំងក្លាជាងសកចិត្តធ្វើពលកម្មសម្រាប់ខ្លួនដោយប្រាប់ទៅកងទាហានថាចូលអ្នកទាំងឡាយខំតស៊ូស្វះស្វែងឡើងខ្ញុំនឹងទៅប្រមូលកងទ័ពខ្មោចមកជួយច្បាំងកងទ័ពទាំងអស់ពេលបានឃើញភាពក្លាហានដើម្បីជាតិដូច្នោះក៏កើតមានភាពកក់ក្តៅនិងកម្លាំងចិត្តខ្លាំងឡើង តស៊ូស្វិតស្វាញរហូតបានជ័យជំនះទៅលើទ័ពសៀមសម្ដេចអង្គឌួងជាព្រះមហាក្សត្រខ្មែរដែលសៀមព្យាយាមបំពាក់បំពន់បណ្ដោះមនោគមវិជ្ជាឲ្យមានគំនិតជាសៀមដោយបានយកទៅចិញ្ចឹមតាំងពីតូចនិងបណ្ដោះបណ្ដាលឲ្យរៀនសូត្រមានចំណេះដឹងជ្រៅជ្រះរួចលើកបន្ទប់ឲ្យឡើងជាព្រះមហាក្សត្រខ្មែរ តែទីបំផុតព្រះអង្គបានរើបំរះចេញពីឥទ្ធិពលសៀមរហូតទទួលបានជោគជ័យព្រះអង្គនឹងលោកអ្នកស្ដាប់ជាទីគោរពរាប់អានទាំងនេះគឺជាលក្ខណៈពិសេសរបស់មេដឹកនាំខ្មែរយើងទោះបីជាទទួលការថែទាំនិងតម្លើងស័ក្តិពីបរទេសយ៉ាងណាក៏ដោយក៏មិនភ្លេចដើមកំណើតជាតិសាសន៍របស់ខ្លួនឡើយ តទៅនេះសូមលើកយកអំពីមេដឹកនាំពីរប្រភេទគឺដែលយកមេដឹកនាំដែលយកអំណាចធរនិងមេដឹកនាំដែលយកធរជាអំណាចទាំងពីរយ៉ាងនេះមានលក្ខណៈខុសគ្នាឆ្ងាយណាស់ទាំងទ្រឹស្ដីនិងបដិបត្តិមេដឹកនាំដែលយកអំណាចជាធរជានិច្ចកាលប្រើអំពើហិង្សាសំឡុតគំរាមកំហែង ឬប្រើល្បិចកលបោកបញ្ឆោតប្រជាជនដោយអំពើវិថាងសនាផ្សេងៗភាកច្រើននៃមេដឹកនាំដែលយកអំណាចជាធរជាមនុស្សល្មមអំណាចអតៈទដ្ឋបុគ្គលនិងផ្ដាច់ការចំណែកមេដឹកនាំដែលល្អគឺយកធរជាអំណាចយកធរជាត្រីវិស័យក្នុងការកំណត់វាសនារបស់ប្រជារាស្ត្រធរមានន័យច្រើនដូចជាច្បាប់ សុក្រិតភាពសេចក្តីល្អមានមេត្តាករុណាបលិកម្មខន្តីសច្ចៈនិងបញ្ញាជាដើមមេដឹកនាំបែបនេះជានិច្ចកាលយកភាពត្រឹមត្រូវជាធំក្នុងការសម្រេចកិច្ចការទាំងពួងមិនមែនយកអស្មិមានះនិងខ្លួនឯងជាធំឡើយការយកធម៌ជាអំណាចជាការបដិបត្តិត្រឹមត្រូវតាមពុទ្ធដីកា
นึ่งจีรบอบมุยได้กิสกอลทาโรบอบประเชตปไตยบาดตอนนี้ยมการักสมบัติโสมเลือกโยกเปียธาเมดดักนอมหล่ออ้อเต้าประกอบโดยทอปีอย่างคือเปยะนึ่งกระรุกกาทเวจะเมดดักนอมหล่ออ้อเต้าเมียนพรมวิเฮทอคือเมตตากรุณามุติตานึ่งอุเปขาประบาดเจวรมันตีปรมปีจิสไลขมัยดอจ่าได้พระองค์ตรบานประชินุริกุรุปเปรียบโดยเต่าหนึ่งประปูติสัตว์อเวโลกเกสวระได้เมียนในท้าพระองค์สำลังเมื่อหมกกล่อมหมกโรคประชินุริรบพระองค์ประกอบโดยเมตตาพรมวิเฮรทอแอดพรมแดนยังเคยกมปูลปรางบายอนหมกบูนเจพอต่างสับตกสำหรับกรารรุมลึกดอลโกนเจ้าขมายยืงจุมนอนกร้อยยกกลุ่มรูตามโดยคณีได้เมียนเรื่องเปรงเรื่องตำนาลนึ่งสุพีสัตขมายจิจราอันแดดดัดตื่นกรารรุมลึกขมายครุบจุมนอนเอาอีประกันขจบขนงกระเอาใบดงนู้ปรมวิเฮทอบุญนิเจสดายเรื่องประวัติบนโจชนำขมายได้ปีมุชนำตมุชนำเมียนติปดาประเนียมเซิงนึ่งดะเวนคณีหมกโตรนึ่งไทยรสาขบาลประปรุมได้เจียปรุมวิเฮทโธนุไอต่อตอนนี้ยมการนาคยมบาทโสมเลือกโยกเปียธาเมดักนอมละอ้อตรูประกอบโดยทอปีย่างคือเปยะนึ่งกรุกกาเทเวจีเมดักนอมละอ้อตรูเมียนปรุมวิเฮทโธคือเมตตากรุณามุติตานึ่งอุเปขาประบาดเจวรมันตีปรมปีเจียสไลขมายดอออจ่าได้พระองค์ตรบานประเชียนุริกุรุปเปรียบโดยเต่านึ่งประปูติสัตว์อเวโลกเกสวระได้มีในท้าพระองค์สำลังเมื่อหมกกล้ามหมกโรคประเชียนุริหรือบอพระองค์ประกอบโดยเมตตาพรหมวิเฮทอแอดพรหมแดนยังเคยกัมปูลปรางบายอนหมกบุญเจียพอต่างสับตกสำหรับกรารรุมลึกดอลโกนเจ้าขมายยังจุมนอนกร้อยยกกลุ่มรูตามโดยคณีได้เมียนเรื่องเพลงเรื่องตำนานนึ่งสุพีสัตขมายจิจรันได้ดักตื่นกรานรุมลึกขมายครุบจุมนวนอ้อยประการขจบขนงเอาใบดงนู้ปรมวิเฮทอบุญนิเจสดายเรื่องประวัติบนโจชนำขมายได้ปีมุชนำตมุชนำเมียนเทวดาประเนียมเซิงนึ่งดักเวนคณีหมกโตรนั่งไทยรสาขบาลประปรมได้เจียปรมวิเฮทอนุไอปรมวิเฮทอนุประกอบดอยทอต่างหลายได้เมียนอองบูนคือมุ้ยเมตตาเมียนในท่าสลัญทอสลัญนี่เจียทอได้มนุษย์มันเนี่ยมันเนี่ยเต้ากาเจียปิเซคือกาสลัญคลุนไอมนุษย์มันเนี่ยมันเนี่ยเมียนสลัญอย่าไว้คลั่งเจียงกาสลัญคลุนไอเลยบาดูชนะยืงกู้กึศหายืงสลายคลุนไอ้ปนนะเก้ก็สลายคลุนเก้ปนออกได้ยืงพัดดอลสักได้สลายดอลคลุนไอ้ปนนะยืงก็กู้พัดดอลสักได้สลายดอลเนตเตยปนออกได้เชี่ยปิเซ่เมดักนอมเมียนโอกาพัดดอลก็ได้สลายดอลคลุนไอ้ชราอ้นหายก็เมียนโอกาพัดดอลนกได้สลายดอลเนตเตยชราอ้นได้ตามฉบับในทอบายังพดลสกิดได้สละลังดอลเนตดเตยจราอันปนนะยังก็นังตัวตัวบ้านนกได้สละลังปีเนตดเตยหมกเวงจราอันปนออกได้ปีกะรุณาเมียนในทาอันเนตอาโซกรันเตสละลังขลวนไอหรือสละลังเนตดเตยนุเวียนู้มินตอนครบกรันเตเต้าแต่เจอันเนตขลวนไอนังอันเนตเนตดเตยอันเนตขลวนไออย่างไม่คืออันเนตทาแฮดเอาไว้บานจิขลวนไอโนเมียนเมียนเนี่ยตูสะโมหะโลภะกาชิลจระโอกาเหมือนแจ้ดังดังเกจิดาวกาอันเนตเนตเตยก็โดยคณีได้เปิลเคยเกตุนสาวจีงช่วยเกลียตรกองกาอันเนตเนตเตยก็โดยคณีได้เปิลเคยเกตุนสาวยืงช่วยเกลียตรกองเปิลเคยเกลงวงยืงช่วยบังฮัดบังเรียนนายน้อมเปิลเคยเกตุกยืงช่วยรุมเลยตุกเจดามสำหรับเมดักนอมทวนนี่คือสำคัญนะใบมุติตาเมียนในถาช่วยชื่อชอาลเจียกาปฏิบัติสีจุมรู้หนึ่งปุกเปียอันแต่คลังไทม์ตีดประกอบโดยสิกเดย์เชียเยี่ยมแต่งกำลังกายจัดนั่งปราญญา
ដើម្បីសន្តោសប្រណីខ្លួនឯងព្រមទាំងអ្នកដទៃឲ្យចេញផុតពីសេចក្តីលំបាកវេទនាជាពិសេសមេដឹកនាំត្រូវតែជាអ្នកនាំមុខគេក្នុងការជួយខ្នះខ្នែងឈឺឆ្អាលយកអាសាប្រជាជនឲ្យបានរស់នៅមានភាពសុខដុមរមនានិងការអភិវឌ្ឍពិតប្រាកដមានសេចក្តីសុខទាំងផ្លូវកាយនិងផ្លូវចិត្ត4ឧបេក្ខាមានន័យថាការតាំងចិត្តជាកណ្ដាលជាផ្លូវកណ្ដាលដោយធ្វើចិត្តឲ្យប្រះចាកអកតិ4យ៉ាងដូចជាមិនអកតិដោយការស្រឡាញ់ការភ័យខ្លាចការខឹងស្អប់និងការវង្វេងល្ងង់ខ្លៅការបដិបត្តិធម៌ឧបេក្ខាទាមទារឲ្យយើងជាពិសេសមេដឹកនាំត្រូវតែប្រឹងប្រែងរៀនសូត្រនិងបដិបត្តិឲ្យខាងតែបានការមានធម៌ឧបេក្ខាក្នុងចិត្តគឺប្រៀបប្រដូចនឹងភ្នំដែលមិនញាប់ញ័រដោយកម្លាំងភ្យុះសង្ឃរាជាដើមព្រហ្មវិហារធម៌ទាំង4អាចបែងចែកបានជា2យ៉ាងគឺបិយៈដែលមានន័យថាគួរជាទីស្រឡាញ់គួរជាទីចូលចិត្តនិងពេញចិត្តនិងគរុដែលមានន័យថាគោលជំហររឹងប៉ឹងប្រកបដោយអំណត់អត់ធន់នឹងចំណេះដឹងជ្រៅជ្រះបិយៈមានអង្គប្រកប2យ៉ាងគឺមេត្តានិងករុណាចំណែកគរុមានអង្គប្រកប2យ៉ាងដូចគ្នាគឺមុទិតានិងឧបេក្ខាការដែលយើងមានមេត្តាគឺសេចក្តីស្រឡាញ់មួយដ៏ត្រឹមត្រូវនិងករុណាគឺសេចក្តីអាណិតអាសូរដែលចេញពីក្រៅបេះដូងពិតប្រកបនឹងធ្វើឲ្យយើងម្នាក់ម្នាក់ទទួលបាននូវការស្រឡាញ់ចូលចិត្តពីអ្នកដទៃយ៉ាងពិតប្រកបចំណែកការដែលយើងមានមុទិតាគឺការឈឺឆ្អាលបញ្ចេញសកម្មភាពពិតនិងឧបេក្ខាគឺការមិនមានអកតេនៅក្នុងចិត្តជាផ្នែកមួយនៃគោលជំហរគំរូប្រកបដោយចំណេះវិជ្ជាបញ្ញាឆ្លៀសវាងវៃការតស៊ូនិងការអត់ធន់នាំឲ្យយើងជាមនុស្សដែលគួរឲ្យគេគោរពបូជាដែលការគោរពគារវៈនេះមិនមែនបានមកដោយសារតែយើងមានលុយកាក់បុណ្យស័ក្តិនោះទេតែបានមកដោយសារយើងមានគុណធម៌ការលះបង់សមត្ថភាពនិងទេពកោសល្យខ្ពស់អ្នកដឹកនាំមិនត្រូវប្រកាន់តែធ្វើខ្លួនឲ្យគេស្រឡាញ់ចូលចិត្តដោយការតែងខ្លួនស្អាតបាតរូបរាងសង្ហាសម្ដីផ្អែមចេះថ្នាក់ថ្នមយកចិត្តអ្នកដទៃនិងមានសន្តានចិត្តល្អប៉ុណ្ណោះទេតែមេដឹកនាំត្រូវមានគរុនៅក្នុងខ្លួនមានភាពទន់ភ្លន់ប្រកបដោយភាពរឹងប៉ឹងចេញពីខាងក្នុងមានសម្ដីផ្អែមល្ហែមប្រកបដោយអត្ថន័យលំអដោយភាពស្មោះស្ម័គ្រមានគោលការណ៍ច្បាស់លាស់ប្រកបដោយបញ្ញាបទពិសោធន៍ខ្ពស់និងចំណេះដឹងជាការចាំបាច់ណាស់សម្រាប់មេដឹកនាំមិនថាឡើយមេដឹកនាំគ្រួសារមេដឹកនាំសហគមន៍តូចតាចរហូតដល់ទៅមេដឹកនាំប្រទេសត្រូវតែមានគុណសម្បត្តិប្រកបដោយបិយៈនិងគរុនេះឲ្យបាននិងមានតុល្យភាពរវាងគ្នានឹងគ្នាបើយើងនិយាយបន្ថែមទៅលើធម៌ខ្លះក្នុងព្រះពុទ្ធសាសនាការធ្វើទានដែលត្រឹមត្រូវនិងការរក្សាសីលជាប្រក្រតីចាត់ទុកថាជាការស្វែងរកនូវបិយៈសម្រាប់ខ្លួនហើយការចម្រើនភាវនាអភិវឌ្ឍសតិបញ្ញានិងការអំណត់អត់ធន់ចាត់ទុកថាជាគរុបានផងដែរមួយទៀតមេដឹកនាំគូរៀនសូត្រមេរៀនជីវិត3យ៉ាងដែលលោកហៅថាត្រៃសិក្ខាពាក្យថាសិក្ខាប្រែថាសិក្សាដែលជានីតិចាំបាច់របស់មនុស្សម្នាក់ម្នាក់ដែលយើងអាចនិយាយបានថាគ្មាននរណាម្នាក់រស់នៅបានក្នុងលោកនេះឬតែមួយវិនាទីនៃដង្ហើមចេញចូលដោយប្រះចាកការសិក្សានោះឡើយជាពិសេសគឺមេដឹកនាំទាំងឡាយត្រូវតែមានចំណេះដឹងគ្រប់បែបយ៉ាងទាំងផ្នែកនយោបាយសង្គមវិទ្យាធម្មជាតិវិទ្យានិងចិត្តវិទ្យាជាដើមដោយឡែកនៅក្នុងព្រះពុទ្ធសាសនាព្រះពុទ្ធជាបរមគ្រូព្រះអង្គសំណូមពរឲ្យយើងរៀនសូត្រមេរៀន3យ៉ាងប៉ុណ្ណោះ
ដើម្បីធ្វើឲ្យជីវិតមានភាពថ្លៃថ្នូរខ្ពង់ខ្ពស់និងអាចរំដោះខ្លួនឲ្យចេញផុតពីបេតវិស័យឬទេរឆានវិស័យជាដើមមេរៀនបីយ៉ាងនោះគឺសិលសមាធិនិងបញ្ញាឬមានន័យយ៉ាងសាមញ្ញថាមេរៀននៃការសម្ដែងចេញនៅកាយវិការនិងពាក្យសម្ដីដែលត្រឹមត្រូវការរៀបចំផ្នត់គំនិតវិធីគិត និងសតិសម្បជញ្ញៈដែលត្រឹមត្រូវនិងការយល់ដឹងឆ្លៀសវាងវៃប្រកបដោយសុពលភាពខ្ពស់បើនិយាយឲ្យលំអិតទៅមេរៀនទាំង3នេះគឺអរិយមគ្គប្រកបដោយអង្គ8ដែលជាវិថីតែមួយគត់ដែលអាចនាំមនុស្សលោកទាំងមូលទៅរកសុខសន្តិភាពសេចក្តីចម្រើននិងការអស់ទៅនៃទុក្ខទាំងពួងគឺព្រះនិព្វាននោះឯង មគ្គប្រកបដោយអង្គ8នោះបង្រួមជាត្រៃសិក្ខាដូចតទៅនេះគឺមួយសិលប្រដាប់ដោយអង្គប្រកប3យ៉ាងគឺសម្មាវាចាគឺវាចាត្រឹមត្រូវជាវាចាដែលនិយាយតែពាក្យពិតមិនកុហកបោកប្រាស់វាចាដែលនិយាយតែពាក្យញ៉ាំងឲ្យអ្នកដទៃចេះស្រឡាញ់យោគយល់គ្នាមិនប្រើពាក្យញុះញង់បំបែកបំបាក់ វាចាដែលនិយាយតែពាក្យទួនភ្លួនពីរោះពិសារមិននិយាយពាក្យអសរោះមិនសំរុំតាមគតិវិញ្ញូជនគឺលោកអ្នកប្រាជ្ញនិងវាចាដែលនិយាយតែពាក្យមានប្រយោជន៍មានខ្លឹមសារមិននិយាយពាក្យរួយរាយឥតប្រយោជន៍ច្រើនជាពិសេសសម្រាប់មេដឹកនាំដែលជានិច្ចកាលគប្បីរើសយកតែពាក្យសម្ដីដែលនិយាយទៅកាន់គ្នាពីរោះពិសារ ក្នុងការបំពេញតួនាទីគ្រប់បែបយ៉ាងរបស់ខ្លួនហើយគួរតែគ្រប់គ្រងវាចារបស់ខ្លួនឲ្យដូចសត្វដំរីការពារភ្លុករបស់វាសម្មាកម្មន្តៈគឺការប្រព្រឹត្តត្រឹមត្រូវដោយកាយដោយវាចានិងដោយចិត្តពេលប្រើប្រាស់កាយវាចាចិត្តម្ដងម្ដងត្រូវតែមានសតិសម្បជញ្ញៈជាប់ជានិច្ចសម្រាប់អ្នកជាអ្នកដឹកនាំគេសម្មាកម្មន្តៈ គឺការចិញ្ចឹមជីវិតត្រឹមត្រូវវាចាការធ្វើចំនួនខុស5យ៉ាងគឺជួញដូរមនុស្សជួញដូរអាវុធយុទ្ធភ័ណ្ឌជួញដូរគ្រឿងញៀនថ្នាំពេទ្យខ្លែងខ្លាយថ្នាំពឹសជួញដូរសាច់រស់និងជួញដូរគ្រឿងស្រវឹងចំណែកមេដឹកនាំវិញជាបុគ្គលដែលមានឱកាសច្រើនក្នុងការស្វែងរកភាពមានបានដល់ខ្លួន តាមរយៈប្រាក់ខែរបស់រដ្ឋព្រមទាំងគ្រឿងផ្ដល់នូវភាពសុខសប្បាយផ្សេងៗក៏មានការឧបត្ថម្ភពីថវិកាជាតិផងដែរដូច្នេះមេដឹកនាំគួរតែមានសម្មាអាជីវៈតាមភាពមានបានដែលរដ្ឋផ្ដល់ឲ្យមិនគួរលោភលួនខ្វាកនិងពុករលួយយកថវិកាជាតិរបស់រួម មកកសាងភាពមានបានសម្រាប់គ្រួសារនិងបពុខ្លួនឡើយការមានឱកាសជាមេដឹកនាំគឺវាគ្រប់គ្រាន់ទៅហើយក្នុងការបន្សល់ទុកកិត្តិនាមនិងគំរូល្អល្អដល់វងជនទាំងពួងពីសមាធិគឺការបង្វឹកចិត្តឲ្យមានភាពចុះទៅក្នុងអារម្មណ៍មិនរវើរវាយការធ្វើចិត្តឲ្យជាឯកតារម្មណ៍គឺអារម្មណ៍តែមួយធ្វើចិត្តឲ្យស្ងប់រងាប់ ដើម្បីជាកំផែងការពារនៅអកុសលធម៌ទាំងពួងខ្មែរយើងច្រើនយល់ខុសថាសមាធិជាការធ្វើឲ្យមនុស្សយើងមិនចង់ធ្វើការងារធ្វើឲ្យមនុស្សយើងមានការធុញទ្រាន់នឹងជីវិតក្រុមគ្រួសារសាច់ញាតិហើយសមាធិនេះអាចធ្វើឲ្យមនុស្សឈួតជាដើមព្រះអង្គនឹងអស់លោកទាំងអស់នេះជាការយល់ខុសធំណាស់សម្រាប់អ្នកដែលមិនធ្លាប់បានធ្វើសមាធិ តាមពិតសមាធិធ្វើឲ្យយើងមានកម្លាំងកាយកម្លាំងចិត្តនិងកម្លាំងបញ្ញាកាន់តែខ្លាំងឡើងក្នុងការបំពេញតួនាទីកិច្ចការទាំងពួងសមាធិប្រកបដោយអង្គប្រកប3យ៉ាងគឺសម្មាវិរិយៈគឺការព្យាយាមត្រូវមានដូចជាព្យាយាមមិនធ្វើនៅអំពើបាបទាំងពួងលះបង់នៅអំពើបាបទាំងពួងដែលមាននៅក្នុងខ្លួន ប្រឹងប្រែងធ្វើនៅអំពើជាកុសលនិងប្រឹងប្រែងការពារនៅអំពើកុសលដែលមានហើយឲ្យឋិតនៅជាអមតៈសម្មាសមាធិគឺការតម្កល់ចិត្តត្រូវ
ការបដិញ្ញាចិត្តត្រូវការពលិកម្មត្រូវនិងការតាំងសច្ចាប្រនិធានត្រូវសម្មាសតិគឺការមានសតិសម្បជញ្ញៈត្រូវព្រោះសតិសម្បជញ្ញៈនេះជាធម៌ដែលមានឧបការគុណច្រើនជាងគេ3បញ្ញាគឺកត្តាដែលអាចធ្វើឲ្យយើងសម្រេចកិច្ចការទាំងពួងបញ្ញាក្នុងព្រះពុទ្ធសាសនាមាន2យ៉ាងគឺលោកិយបញ្ញានិងលោកុត្របញ្ញាលោកិយបញ្ញាសំដៅទៅលើការចេះដឹងឆ្លៀសវាងវៃនៅរឿងដំណោះស្រាយខាងផ្លូវលោកដូចជាបញ្ញានយោបាយសេដ្ឋកិច្ចសង្គមកិច្ចចរិយធម៌សង្គមនីតិវិធីនិងចិត្តសាស្ត្រជាដើមលោកុត្រធម៌សំដៅយកការចេះដឹងយល់ច្បាស់នៅសច្ចភាពពិតនៃជីវិតដូចជាយល់ថាជីវិតគឺអនិច្ចំមិនទៀងទាត់ជីវិតគឺទុក្ខំជាវត្ថុធាតុដែលត្រូវប្រេះធ្លាយជាធម្មតានិងជីវិតគឺអនត្តាមិនមែនជារបស់ខ្លួនឡើយព្រោះយើងមិនអាចបង្គាប់បញ្ជាវាកុំឲ្យដល់នៅភាពចាស់ជារាឈឺស្លាប់បាននោះទេពេលយើងយល់នៅត្រៃលក្ខណៈនៃធម្មជាតិនេះហើយធ្វើឲ្យយើងជាមេដឹកនាំដែលអាចបដិញ្ញាចិត្តឧទ្ទិសខ្លួនជាអ្នកជួយសង្គមនិងអ្នកដទៃដោយពុំគិតពីប្រយោជន៍ផ្ទាល់ខ្លួនឡើយម្យ៉ាងទៀតការមានលោកុត្របញ្ញានៅក្នុងចិត្តនេះធ្វើឲ្យយើងម្នាក់ម្នាក់ជាពិសេសមេដឹកនាំមានហិរិគឺខ្មាសបាបនិងមានអោតបៈគឺការខ្លាចបាបនៅក្នុងខ្លួនព្រះអង្គនិងលោកអ្នកស្ដាប់ជាទីគោរពសិលសមាធិបញ្ញានេះចាត់ទុកថាជាមេរៀនកម្រិតខ្ពស់មួយសម្រាប់បុគ្គលដែលយល់និងមានសមាធិរឹងមាំសម្រាប់បុគ្គលដែលទើបតែនឹងចាប់ផ្ដើមរៀនសូត្រមេរៀនទាំង3នេះគួរចាប់ផ្ដើមមេរៀនទី1ដោយការធ្វើទានមេរៀនទី2គឺការរក្សាសិលនិងមេរៀនទី3គឺការចម្រើនភាវនាមេរៀនទី1គឺទានអ្នកមានន័យថាការឲ្យការជួយសង្គ្រោះគ្នាទៅវិញទៅមកមានសន្តានចិត្តចេញមកពីការលះបង់ពិតប្រាកដទានអ្នកនេះបែងចែងជា3គឺ1អមិសទានជាទានដែលប្រកបដោយវត្ថុមានបច្ច័យ4ជាដើមទី2ធម្មទានជាទានដែលជួយគ្នាដោយពាក្យទូន្មានល្អនិងទី3គឺអភ័យទានជាទានដែលផ្ដល់ឲ្យគ្នាទៅវិញទៅមកដោយការអភ័យទោសកំហុសឆ្គងទាំងពួងចំពោះការធ្វើទានមេដឹកនាំត្រូវតែសិក្សាឲ្យលំអិតចំពោះរឿងទាំងនេះទានដែលត្រឹមត្រូវត្រូវមានអង្គប្រកបគ្រប់គ្រាន់របស់វា3យ៉ាងមានវត្ថុទានអ្នកឲ្យទាននិងអ្នកទទួលទានជាដើមនៅក្នុងសង្គមប្រជាធិបតេយ្យប្រទេសដែលមានការគោរពច្បាប់ពិតប្រាកដមានប្រព័ន្ធយុត្តិធម៌ស្មើភាគគ្នាសម្រាប់ប្រជាជនទូទៅការធ្វើទានចែកអំណោយរបស់មេដឹកនាំនិងមន្ត្រីរាជការចំពោះប្រជាជនទូទៅដែលជាអ្នកបោះឆ្នោតឲ្យខ្លួនគឺជាការខុសច្បាប់និងមិនសមរម្យមួយប៉ុន្តែអ្វីដែលមេដឹកនាំអាចជួយវិភាគទានឬធ្វើទានឲ្យបានត្រឹមត្រូវតាមព្រះពុទ្ធសាសនានោះគឺត្រូវជួយប្រជាជនរស់នៅឲ្យបានស្មើភាគគ្នាក្នុងការមានបច្ច័យ4ប្រើប្រាស់ការសិក្សារៀនសូត្រការចូលរួមក្នុងសង្គមមានការបញ្ចេញមតិជាដើមនិងការមានការងារធ្វើសមរម្យទៅតាមកម្លាំងសមត្ថភាពនិងកម្រិតវិជ្ជារបស់ខ្លួនដែលនេះជាទានមួយសំខាន់ណាស់សម្រាប់មេដឹកនាំទាំងពូងតទៅទៀតទី2គឺសិលសិលគឺការសង្រួមកាយនិងវាចារបស់ខ្លួនឲ្យស្ថិតនៅក្នុងសតិសម្បជញ្ញៈជានិច្ចមេដឹកនាំត្រូវវាចាការសម្លាប់បៀតបៀនធ្វើទុកបុកម្នេញអ្នកដទៃដោយប្រកាន់យកមេត្តាធម៌ជាធំវាចាការប្រព្រឹត្តអំពើពុករលួយកេងប្រវ័ញ្ចញើសឈាមប្រជាពលរដ្ឋប្រកបតែអំពើសុចរិតជាគំរូគេក្នុងការលះបង់និងការមិនឃើញប្រយោជន៍ផ្ទាល់ខ្លួនវាចាការប្រព្រឹត្តខុសឆ្គងមានការក្បត់ចិត្តគូស្វាមីភរិយានិងការមានប្រពន្ធចុងឬស្ត្រីលួចលាក់ជាច្រើនគួរតែមានការធ្វើតបៈសង្រួមនៅក្នុងរឿងកាមគុណចំណែកវាចាវិញមេដឹកនាំត្រូវតែមិននិយាយកុហកមិននិយាយក្រឡេចក្រឡុច
ពីអសរោះអះអភាជេរប្រតិចបណ្ដាសានិងមិននិយាយពីរយរេឥតប្រយោជន៍ដោយនិយាយតែពាក្យពិតពាក្យដែលនាំឲ្យប្រជាជនមានភាពទុកចិត្តកក់ក្ដៅចិត្ត ពាក្យដែលជាសុភាសិតនិងនិយាយពាក្យដែលមានប្រយោជន៍តាមទស្សនវិស័យរបស់វិញ្ញូជនឬក៏របស់លោកអ្នកប្រាជ្ញ៣ភាវនាមានន័យថាការអភិវឌ្ឍដែលមេដឹកនាំត្រូវតែជួយអភិវឌ្ឍសង្គមជាតិនិងប្រជារាស្ត្រឲ្យមានការរីកចម្រើនទន្ទឹមគ្នាដូចជាការអភិវឌ្ឍផ្លូវកាយឬសេដ្ឋកិច្ចការអភិវឌ្ឍផ្លូវចិត្តឬទំនួលខុសត្រូវប្រកបដោយហិរិនិងអតបៈ ការអភិវឌ្ឍផ្លូវសិលឬក្រិតក្រមសីលធម៌និងការអភិវឌ្ឍផ្លូវធម៌ឬភាពត្រឹមត្រូវមានការគោរពច្បាប់ជាធំការអភិវឌ្ឍសំខាន់ដែលត្រូវចាប់ផ្ដើមមុនគេគឺការអភិវឌ្ឍខ្លួនឯងមានដូចជាកាយភាវនាការអភិវឌ្ឍផ្លូវកាយចិត្តភាវនាការអភិវឌ្ឍផ្លូវចិត្តនិងសីលភាវនាការអភិវឌ្ឍផ្លូវសីលធម៌ និងបញ្ញាភាវនាការអភិវឌ្ឍផ្លូវសតិបញ្ញាពេលឃើញថាខ្លួនឯងមានការអភិវឌ្ឍត្រឹមត្រូវហើយគួរតែចេញទៅជួយអភិវឌ្ឍអ្នកដទៃតាមរយៈការប្រព្រឹត្តបដិបត្តិនិងការឈានមុខគេនៅគ្រប់វិស័យព្រះអង្គនិងលោកអ្នកស្ដាប់គ្រប់មជ្ឈដ្ឋានជាទីគោរពកម្មវិធីអប់រំដែលខ្ញុំប្រកាសណាខ្ញុំបាទបានលើកឡើង អំពីប្រធានបទគោលធម៌សំខាន់ៗក្នុងប្រពុទ្ធសាសនាសម្រាប់អ្នកដឹកនាំត្រូវអនុវត្តឲ្យបានជោគជ័យនៅពេលនេះសូមស្លេះតែប៉ុណ្្នេះសិននៅសប្តាហ៍ខាងមុខខ្ញុំកាណាខ្ញុំបាទនឹងអានបញ្ចប់នៅប្រធានបទនេះសូមអរប្រគុណនិងសូមអរគុណ លោកអ្នកនាងតើបតាមដានស្ដាប់នាពេលនេះសូមស្លេះតត្រឹមនេះសិនសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់នៅសប្ដាហ៍ក្រោយជាបន្តទៀតលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមេមីងនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបបោប្រសើរនិងជោគជ